សាយុនសួស្តីពុកម៉ែបងប្អូននិងប្រិមតោះគ្នាដែលនិយមតាមដាននៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងថ្ងៃនេះខ្ញុំមាននៅចំណេះដឹងថ្មីមួយទៀតសម្រាប់ជារំលែកដល់ពុកម៉ែបងប្អូននិងប្រិមតោះគ្នាអំពីរបៀបកំណត់ឲ្យ Facebook បកប្រែពីអង់គ្លេសមកជាខ្មែរបាទអញ្ចឹងចំពោះបងប្អូនដែលចេះក្តីដែលមិនទាន់ចេះក្តីបងប្អូនអាចទស្សនានៅវីដេអូរបស់ខ្ញុំបានណាបាទអញ្ចឹងសម្រាប់បងប្អូនអ្នកមកថ្មីបើស្រឡាញ់ពេញចិត្តក្នុងការជ្រំលែកនៅចំណេះដឹងរបស់ខ្ញុំកុំភ្លេចជួយចុច Like និង Subscribe នៅឆ្នែលខ្ញុំនៅមួយភ្នំបាទដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីទៅរំពីខ្ញុំបាទអញ្ចឹងកុំឲ្យខាតពេលវេលាបងប្អូនយូរសូមពុកម៉ែបងប្អូនតាមដាននិងទស្សនាជាមួយខ្ញុំបាទដូចតទៅបាទអញ្ចឹងជាជំហានដំបូងសូមពុកម៉ែបងប្អូនចូលមកកាន់ Facebook របស់បងប្អូនសិនមកបានចឹងបន្តពីបងប្អូនចូលមកកាន់ Facebook របស់បងប្អូនហើយខ្ញុំសូមបង្ហាញបន្តិចបាទអញ្ចឹងខ្ញុំមកចូលទៅកាន់ Facebook បងស្រីម្នាក់នេះមកបានចឹងបងប្អូនអស់មកខាងក្រោមមកបាទបានចឹងដោយបងប្អូនបានឃើញស្រាប់ហើយចំពោះបងស្រីម្នាក់នេះក៏ផុសជាអង់គ្លេសអញ្ចឹងណាបាទហើយចំពោះខាងក្រោមនេះក៏អត់មានការបកប្រែជាខ្មែរដែរបាទចឹងដើម្បីកំណត់បាទដើម្បីឲ្យវាមានការបកប្រែនៅខាងក្រោមនេះតើអង់គ្លេសនឹងមានន័យយ៉ាងណាអញ្ចឹងណាបាទចឹងសូមបងប្អូនទៅកំណត់ជាមួយខ្ញុំទាំងអស់គ្នាបាទដើម្បីឲ្យវាបកប្រែជាខ្មែរបាទនៅក្រោមនេះបាទចឹងនៅពេលនេះយើងអត់ទាន់កំណត់គឺវាអត់មានការបកប្រែជាខ្មែរនៅក្រោមនេះទេបាទចឹងយើងចូលទៅកំណត់ទាំងអស់គ្នាបាទចឹងបន្ទាប់ពីបងប្អូនចូលមកកាន់ Facebook របស់បងប្អូនហើយបន្តមកទៀតបងប្អូនយកកលែងគៀននេះមកបាទយកសញ្ញា3-3នឹងបាទបងប្អូនចុចពីលើវាណាបាទបន្តមកទៀតបងប្អូនអស់មកខាងក្រោមមកតទៅពីបងប្អូនអស់មកខាងក្រោមបងប្អូនមកយកវាថា setting and privacy បាទបងប្អូនយកកន្លែងហ្នឹងមកបន្តពីបងប្អូនចុចពីលើ setting and privacy ឲ្យវានឹងឡូតផ្ទាំងជាច្រើនឲ្យពុកម៉ែបងប្អូនឃើញទៀតបាទអញ្ចឹងបងប្អូនមកយកវាថា setting បន្តទៀតមកបាទបន្តមកទៅពីបងប្អូនយកវាថា setting ឲ្យបន្តមកទៀតបងប្អូនមកយកវាថា translate for post បាទបងប្អូនយកកលែងហ្នឹងមកបាទកលែងរូប panda ហ្នឹងបងប្អូនចុចពីលើវាមកបន្តមកទៅពីបងប្អូនចូលមកដល់ទីនេះបន្តមកទៀតបងប្អូនមកយកខាងលើនេះមកបាទទី2នេះបាទកលែងខ្ញុំយកថាច់ដាក់ពីលើហ្នឹងបងប្អូនចុចពីលើវាមកបន្តមកតពីបងប្អូនចូលមកដល់ទីនេះហើយបន្តមកទៀតបងប្អូនចង់ឲ្យភាសាដែលគេផុសជាអង់គ្លេសនឹងបកប្រែជាខ្មែរអញ្ចឹងណាបាទអញ្ចឹងបងប្អូនអាចទៅជ្រើសរើសយកភាសាខ្មែរមកបាទនៅពេលនេះវាជាប់អង់គ្លេសអញ្ចឹងណាបាទអញ្ចឹងបងប្អូនអូសទៅខាងក្រោមគេបងអស់មកដើម្បីទៅរកភាសាខ្មែរយើងបាទបាទចាំបន្តពីបងប្អូនអស់មកខាងក្រោមឯងបងប្អូននឹងឃើញភាសាខ្មែរណាបាទវាដាក់បែបនេះបងប្អូនឃើញបាទអញ្ចឹងបងប្អូនចុចពីលើពាក្យភាសាខ្មែរនឹងមកបន្តពីបងប្អូនចុចពីលើពាក្យភាសាខ្មែរបន្តមកទៀតបងប្អូនអស់ទៅខាងលើវិញបាទកុំឲ្យចុចអ្វីផ្សេងទៀតអញ្ចឹងណាបាទបន្តមកទៀតបងប្អូនមកយកពាក្យថា save នេះបាទបងប្អូនចុចពីលើពាក្យថា save នឹងមកបន្ទាប់ពីបងប្អូន save ហើយបងប្អូនចេញមកខាងក្រៅមកបាទបងប្អូនចុចថយមកឬមួយបងប្អូនអាចអូសចោលសិនមកបាទដើម្បីកុំឲ្យវាជាប់អញ្ចឹងណាបាទបន្ទាប់ពីបងប្អូនអូសចោលហើយបន្ទាប់មកទៀតបងប្អូនចូលមកជួមកកាន់ Facebook យើងដដែលមកបាទចឹងចំពោះបងបងដែលគាត់ផុសជាភាសាអង់គ្លេសនៅពេលដែលយើងបានកំណត់រួចវានឹងចេញជាភាសាខ្មែរអញ្ចឹងណាបាទចឹងយើងចូលទៅឆែកមើលទាំងអស់គ្នាបាទដើម្បីឲ្យជ្រាបកាន់តែច្បាស់អញ្ចឹងណាបាទចឹងខ្ញុំមកចូលទៅកាន់ Facebook បងស្រីម្ដងទៀតមកបាទបន្តមកទៀតបងប្អូនអស់មកខាងក្រោមមកបាទចឹងបន្តពីបងប្អូនអស់មកខាងក្រោមហើយបងប្អូននឹងឃើញពាក្យថា see translate បាទចឹងនៅពេលដែលយើងអត់ទាន់កំណត់គឺវាអត់ចេញពាក្យនឹងទេបាទចឹងកាលណាបងប្អូនកំណត់ហើយវានឹងចេញពាក្យនឹងបាទចឹងបងប្អូនចុចពីលើពាក្យថា see translate នឹងមកបាទចុចពីលើពាក្យនឹងមកតោះមកទៀតវានឹងបកប្រែពួកម៉ែបងប្អូនជាការស្រេចបាទគឺលួយមែនទែនបាទគឺវាបកប្រែថាសួស្ដីណប់ណប់បាទស្រឡាញ់បងទេអញ្ចឹងណាឬក៏ភាសានឹងមានន័យថាតើអ្នកស្រឡាញ់ខ្ញុំទេអញ្ចឹងណាបាទអញ្ចឹងគឺងាយស្រួលសម្រាប់បងបងដែលគាត់អត់ចេះអង់គ្លេសបាទគឺបងបងអាចកំណត់ទៅតាមអ្វីដែលខ្ញុំបានបង្ហាញទៅបាទអញ្ចឹងការចេះរំលែកចំណេះដឹងអំពីរបៀបកំណត់ធ្វើឲ្យ Facebook បកប្រែពីអង់គ្លេសមកជាខ្មែរថ្ងៃនេះមានតែប៉ុណ្្នឹងឯងបាទប្រសិនបើពុកម៉ែបងប្អូនពេញចិត្តនឹងជួយចិត្តនៅការជារំលែកនៅចំណេះដឹងរបស់ខ្ញុំកុំភ្លេចជួយចុច Like និង Subscribe នៅឆ្នែលខ្ញុំនៅមួយភ្នំបាទដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីទៀតរំពីខ្ញុំបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា